ក្រសួងមហាផ្ទៃចេញសេចក្តីប្រកាសព័ត៌មានស្តីពីកិច្ចប្រជុំពិនិត្យវិដំណ័យលទ្ធផលកិច្ចសហប្រតិបត្តិការឆ្នាំ2023និងចុះហត្ថលេខាលើផែនការសហប្រតិបត្តិការឆ្នាំ2024រវាងក្រសួងមហាផ្ទៃកម្ពុជានិងក្រសួងនគរបាលវៀតណាមឧបត្ថម្ភដោយក្រុមហ៊ុន Kamphen ឆ្នាំពោជិត្រស្មោះស្អាតឲ្យចប់បានយូរតបតាមការអញ្ជើញរបស់ឯកឧត្តមអភិសន្តិបណ្ឌិតសសុខាអឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃ អាយដមម្ដងស្នេហ៍អៃតូលឹមសមាជិកការិយាល័យនយោបាយនិងជារដ្ឋមន្ត្រីក្រសួងនគរបាលបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់ក្រសួងនគរបាលវៀតណាមអញ្ជើញមកពេញទស្សនកិច្ចការងារ នៅរាជធានីភ្នំពេញនៃព្រះរាជាណាចក្រកម្ពុជាដើម្បីធ្វើជាសហប្រធានដឹកនាំកិច្ចប្រជុំពិនិត្យវាយតម្លៃលទ្ធផលកិច្ចសហប្រតិបត្តិការឆ្នាំ2023រវាងក្រសួងមហាផ្ទៃនៃព្រះរាជាណាចក្រកម្ពុជានិងក្រសួងនគរបាលនៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានប្រព្រឹត្តទៅនៅព្រឹកថ្ងៃទី23ខែមករាឆ្នាំ2024នៅទីស្តីការក្រសួងមហាផ្ទៃ ឯកឧត្តមអភិសន្តិបណ្ឌិតសុខាបានសម្ដែងនៃការស្វាគមន៍យ៉ាងកក់ក្តៅជូនចំពោះឯកឧត្តមម្ដំស្នេហឯតូលឹមក្នុងនាមជាគណៈប្រតិភូជាន់ខ្ពស់ផ្លូវការលើកដំបូងដែលបានអញ្ជើញមកបំពេញទស្សនកិច្ចក្នុងក្របខ័ណ្ឌនៃកិច្ចសហប្រតិបត្តិការទ្វេភាគីរបស់ក្រសួងមហាផ្ទៃកម្ពុជានៅក្នុងអាណត្តិរីរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភា ឯកឧត្តមអភិសន្តិបណ្ឌិតសោសុខាបានជម្រាបជូនដោយសង្ខេបអំពីស្ថានភាពទីពូទៅនៃសេដ្ឋកិច្ចនយោបាយនិងសន្តិសុខរបស់ព្រះរាជាណាចក្រកម្ពុជាជាពិសេសអំពីគោលដៅអธิភាពនានារបស់រដ្ឋាភិបាលកម្ពុជាតាមរយៈយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ដែលបដោតទៅលើមនុស្សទឹកផ្លូវភ្លើងនិងបច្ចេកវិទ្យាក្នុងនោះក៏បានជម្រាបជូនអំពីសមត្ថកិច្ចពាក់ព័ន្ធទៅនឹងกระทรวงមហាផ្ទៃក្នុងការជំរុញអនុវត្តយុទ្ធសាស្ត្របញ្ចកោណឲ្យទទួលបានប្រសិទ្ធភាពខ្ពស់ អាយដោមអដោមស្នេហឯតូលឹមក៏បានថ្លែងនាការអបអរសាទរចំពោះអាយដោមអភិសន្តិបណ្ឌិតនៅការផ្ដោសេចក្តីទុកចិត្តតែងតាំងជាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្នុងអាណត្តិរីរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភានិងសូមគាំទ្រចំពោះទិដៅអធិភាពនានាដែលបានដាក់ចេញនៅក្នុងយុទ្ធសាស្ត្របัญចកោដំណាក់កាលទី1តន្ទឹមនេះអាយដោមអដោមស្នេហឯតូលឹមក៏បានសម្ដែងនាការកោតសរសើរចំពោះរីរដ្ឋាភិបាលអាណត្តិថ្មី ពូពេញដោយធម្មពលដែលអៃដាមជឿជាក់ថានឹងបន្តដឹកនាំនយោបាយកម្ពុជាសម្រាប់បាននៅសមត្ថភាពសំខាន់សំខាន់នឹងលេខធ្លោថែមទៀតក្នុងបេសកកម្មដើម្បីបបោរប្រជាតិនិងប្រជាជនក្នុងក្របខ័ណ្ឌនៃកិច្ចសាស្រ្តប្រតិបត្តិការទ្វេភាគីអៃដាមអភិសនទេបណ្ឌិតសុខានិងអៃដាមអដមស្ដេចអៃតូលឹមបានគ្រប់គ្រងនឹងវារំលាយខ្ពស់ចម្ពោះលទ្ធផលដែលសម្រាប់បានក្នុងឆ្នាំ2023កន្លងទៅនេះជាអាចការផ្លាស់ប្ដូរទស្សនៈកិច្ចទៅវិញទៅមក ការមិនអនុម័តទុនធិមនុស្សនិងការជួយគាំទ្រសំភារៈបច្ចេកទេសភ្នាក់ងារទាំងពីរក៏បានសង្ស័យការកោសសោសស្នងវិបណ្ដាលខ្ពស់ចំពោះកិច្ចសហការយ៉ាងជិតស្និតរវាងអាជ្ញាធរនិងកងកម្លាំងមានសមត្ថកិច្ចតាមបណ្ដាខេត្តជាប់ព្រំដែនដែលតែងតែជួយគាំទ្រគ្នាទៅវិញទៅមក ក្នុងការប្រយុទ្ធប្រឆាំងបដល្មើសគ្រឿងញៀនអំពើជួញដោរដ្ឋពលមនុស្សឆ្លងដែនការថែរក្សាសន្តិភាពសាធារណៈនិងសុវត្ថិភាពតាមខ្សែបន្ទាត់ព្រំដែនបានល្អប្រសើរដែលរួមចំណែកបង្កលក្ខខណ្ឌសមស្របដល់ការរុះនៅនិងការប្រកបជីវភាពរុះនៅរបស់ប្រជាពលរដ្ឋនៃប្រទេសទាំងពីរទន្ទឹមនេះ ឯកឧត្តមអភិសន្តិបណ្ឌិតអបាណិយរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងឯកឧត្តមម្ដំស្នេហ៍ឯតូលឹមរដ្ឋមន្ត្រីក្រសួងនគរបាលវៀតណាមក៏បានផ្លាស់ប្ដូរយោបល់ទៅវិញទៅមកអំពីបច្ចុប្បន្នភាពនឹងការវិវត្តនៃសភាបការសន្តិសុខនិងនយោបាយក្នុងតំបន់និងសកលលោកក្នុងនោះក៏បានឯកភាពកោតសម្គាល់លើបញ្ហាប្រឈមមួយចំនួនដូចជាបល្មើសគ្រឹងញៀនបល្មើសចួងដូរមនុស្សបល្មើសបច្ចេកវិទ្យាដែលនៅតែបន្តចេះអតិពលអវិជ្ជាមានដល់ទស្សនវិជ្ជាសន្តិសុខក្នុងតំបន់ក៏ដូចជាប្រទេស នៅវៀតណាមផ្នែកលើសភាពការប្រែប្រួលនៃសន្តិសុខសកលអេដាមអភិសន្តិបណ្ឌិតនិងអេដាមអដមស្នេហៃតូលឹមបានអាយកភាពថាកិច្ចសហប្រតិបត្តិការរវាងក្រសួងមហាផ្ទៃកម្ពុជានិងក្រសួងនគរបាលវៀតណាមជាកត្តាស្នូលមួយក្នុងការបន្តធានាដល់សន្តិសុខសណ្តាប់ធ្នាប់និងសន្តិសុខសង្គម ដើម្បីបងករលក្ខខណ្ឌណំឲ្យផលដល់ការអភិវឌ្ឍសម្រាប់ជាតិនិងប្រជាជននៃប្រទេសទាំងពីរຝ່າຍលើស្មារតីនេះដើម្បីបន្តនយោបាយនៃការសហប្រតិបត្តិការអនុវត្តច្បាប់កន្តេសកម្មនិងខ្លាំងក្លាថែមទៀតអៃដាមអភិសន្តិបណ្ឌិតនិងអៃដាមអដមស្នេហ៍ឯតូលឹមបានចូលហត្ថលេខាលើផែនការសហប្រតិបត្តិការឆ្នាំ2024រវាងក្រសួងមហាផ្ទៃកម្ពុជានិងក្រសួងនគរបាលវៀតណាមព្រមទាំងបានឯកភាពយកចិត្តទុកដាក់បន្តអនុវត្តកិច្ចការសំខាន់ៗមួយចំនួនរួមមាន បងការកិច្ចសហការបងការតុបស្កាត់នឹងបង្ក្រាបបទល្មើសឆ្លងដែនគ្រប់ប្រភេទទាំងក្នុងក្របខ័ណ្ឌទ្វេភាគីនិងដំរ៉នព្រមទាំងការផ្លាស់ប្តូរប័ណ្ណពិសោធន៍ការងារនិងការអភិវឌ្ឍធនធានមនុស្សសម្ដៅឆ្លើយតបបានស້ອមស្្របទៅនឹងការវិវត្តស្មុកស្មាញនៃបទល្មើសជាពិសេសបទល្មើសមិនប្រប្រីនេះដែលកំពុងមានការរីចម្រើនយ៉ាងឆាប់រហ័សសហការជំរុញការបើកដំណើរការជាផ្លូវការនៅបណ្ដាច្រកទ្វារព្រំដែនអន្តរជាតិ ដែលរដ្ឋាភិបាលនៃប្រទេសទាំងពីរបានឯកភាពគ្នាកំណត់មកដើម្បីឲ្យសមស្របតាមបរិបត្តិរីចម្រើននិសេចទឹកសង្គមនិងជំរុញដល់កំណើនៃការផ្លាស់ប្តូរពាណិជ្ជកម្មព្រមទាំងការផ្លាស់ប្តូររវាងប្រជាជននិងប្រជាជនដែលបន្តមានការកានឡើងជាលំដាប់ក៏ដោយជារួមចំណែកលើកម្ពុជាវិទ្យាភពរស់នៅរបស់ប្រជាពលរដ្ឋឲ្យកាន់តែល្អប្រសើរឡើងក្នុងឱកាសនៃកិច្ចប្រជុំ twey ភីគីក្នុងស្មារតីលើកម្ពុជាតំណាក់តំណងរវាងភីគីទាំងពីរ អៃដាមអភិសន្តិបណ្ឌិតបានជម្រាបជូនឯដាមអដមស្នេហឯតូលឹមផងដែរថាក្នុងនាមប្រធានដឹកនាំក្រសួងមហាផ្ទៃអៃដាមនឹងនៅតែបន្តខិតខំពង្រឹងពង្រីកកិច្ចការប្រតិបត្តិការជាមួយក្រសួងនគរបាលនៃសាធារណរដ្ឋសង្គមនិយមវៀតណាមកាន់តែចិត្តស្និទ្ធថែមទៀតប្អាយលើមូលដ្ឋាននៃសមត្ថភាពដែលរៀបរាប់ថាប្រតិបត្តិអាណត្តិមុនសម្រាប់បានដើម្បីផលប្រយោជន៍ទៅវិញទៅមកសម្រាប់ជាតិនិងប្រជាជននៃប្រទេសទាំងពីរ ឧបធម្មដោយក្រុមហ៊ុន Campain ឆ្នាំពោជិតស្ទើសស្អាតឲ្យចប់បានយូរ